សូមគោរពនឹងជម្រាបសួរប្រិមត្តទាំងអស់គ្នាជាទីមេត្រីនឹកស្មានមិនដល់ទេថាស្រីលៀបមានកូនក្រមុំស្អាតដល់ម្លឹងទេបន្ទាប់ពីសម្រាលកូនរួចស្រីលៀបកាន់តែស្រស់ស្អាតប្លែកមិនដូចជាអ្នកមានស្វាមីនោះទេស្របពេលដែលបង្ហាញមុខនៅក្នុងសិល្បៈឡើងវិញស្រីលៀបបានមិនដល់កូនស្រីជាទីស្រឡាញ់ដែលមានវ័យ14ឆ្នាំចូលរួមក្នុងកម្មវិធីសម្ពោធរឿងកូនពស់កេងកងកាលពីប៉ុន្មានថ្ងៃមុនដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញសម្រស់ពុតកូនស្រីនាងកូនស្រីរបស់ស្រីលៀបមានឈ្មោះថាគុងដារាទីហៅទីទីដែលមានវ័យ14ឆ្នាំនាងទើបតែមានឱកាសចូលរួមសម្ដែងនៅក្នុងរឿងកូនពស់កេងកងរួមជាមួយនឹងម្ដាយផងដែរកូនស្រីរបស់ស្រីលៀបពិតជាស្រស់ស្អាតថែមទាំងគួរឲ្យស្រឡាញ់ខ្លាំងណាស់នោណាដែលបានឃើញសុទ្ធតែលន់មាត់សរសើរថានាងស្រស់ស្អាតមិនចាញ់ម្ដាយឡើយមើលទៅមុខមាត់នាងដូចជាកូនកាត់បរទេសអញ្ចឹងស្រីលៀបមិនហាមឃាត់កូនស្រីក្នុងការប្រឡូកក្នុងវិស័យសិល្បៈឡើយផ្ទុយទៅវិញនាងបែរជាជំរុញថែមពីព្រោះកូនស្រីរបស់នាងស្រឡាញ់វិស័យនេះដូចជានាងផងដែរគង់ដារាទីបាននិយាយថានាងស្រឡាញ់វិស័យសម្ដែងមិនថាសម្ដែងតួអង្គអ្វីនាងអាចសម្ដែងបានទាំងអស់ជាក់ស្ដែងក្នុងរឿងកូនពស់កេងកងដែលនាងបានចូលរួមសម្ដែងគឺគ្មានជួបការលំបាកអ្វីទាំងអស់គង់ដារាទីគឺជាពលលោកថ្មីដែលទៅនឹងរះមានអ្នកដឹកនាំរឿងជាច្រើននិយាយថាគង់ដារាទីអាចនឹងក្លាយទៅជាតារាសម្ដែងដ៏ល្បីនាពេលអនាគតមិនចាញ់ម្ដាយរបស់នាងឡើយចាកូនស្រីរបស់អ្នកនាងលៀបចាគឺពិតជាស្រស់ស្អាតមិនចាញ់ម្ដាយនោះទេគឺថាមានមុខមាត់គួរឲ្យស្រឡាញ់មែនទែនគឺយើងមិននឹកស្មានថាចាស្រីលៀបមានកូនស្រីចិត្តនឹងពេញក្រមុំបែបនេះតាល់តែសោះចាយើងដឹងតែត្រឹមថាស្រីលៀបគឺទៅតែសម្រាលកូនរួចចាគឺកូនភ្លោះយើងមិនដឹងទេថាស្រីលៀបមានកូនដ៏ស្រស់ស្អាតម្នាក់ទៀតតាល់តែសោះហើយប្អូនស្រីនឹងដើរតាមគន្លងរបស់អ្នកម្ដាយចាគឺនៅក្នុងវិស័យសិល្បៈប្អូនស្រីមានដងតាំងពីតូចមកម្ល៉េះចាគឺចូលចិត្តនៅការសម្ដែងនាងបានប្រាប់ថាការសម្ដែងបែបណាក៏នាងអាចធ្វើបានហើយយើងកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាថាកូនស្រីរបស់ស្រីលៀបមានសមត្ថភាពសម្ដែងល្អប៉ុណ្ណាគឺនៅក្នុងសាច់រឿងកូនពស់កេងកងរបស់ស្ថានីយ៍ទូរទស្សន៍ហងមាហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីផ្លែផ្លែជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា